នៅសម័យបុរាណក្នុងភូមិមួយក្បែរទន្លេមេគង្គមានគ្រូអាគមខ្មែរម្នាក់ឈ្មោះតាហែមគាត់ល្បីខ្លាំងខាងមុនអាគមការពារខ្មោចព្យាបាលអំពើនិងដាក់គាថាបណ្ដេញវិញ្ញាណអាក្រក់អ្នកភូមិគោរពគាត់ខ្លាំងព្រោះគ្រប់ពេលមានរឿងចម្លែកតាហែមតែងជួយបានតែយប់មួយមានទូកចម្លែកមួយអណ្ដែតមកចតក្បែរកំពង់ទឹកបុរសម្នាក់ស្លៀកខ្មៅពាក់កន្សែងចាមពណ៌ក្រហមចុះពីទូកយឺតភ្នែកគេមុតស្រួយហើយដៃកាន់ប្រអប់ឈើចាស់មួយអ្នកភូមិខ្សឹបគ្នាមាន់និងគោអ្នកភូមិងាប់រាល់យប់ក្មេងតូចយំដោយមិនដឹងមូលហេតុហើយរៀងរាល់ម៉ោងកណ្ដាលអាធ្រាត្រមានសំឡេងសូត្រមន្តឮចេញពីមាត់ទន្លេយប់មួយតាហែមយកគាថានិងទៀនអាគមទៅពិនិត្យខ្យល់បក់ត្រជាក់ខ្លាំងទឹកទន្លេចាប់ដើមខ្មៅដូចឈាមភ្លាមមានហាជីស្មានញញឹមតិចខ្ញុំមកយកវិញ្ញាណក្រោមទន្លេនេះស្រាប់តែទឹកទន្លេផ្ទុះឡើងខ្លាំងដៃខ្មៅរាប់សិបលូកចេញពីទឹកចាប់ជើងតាហែមសូត្រមន្តយ៉ាងលឿនទៀនអាគមភ្លឺក្រហមពេញមាត់ទន្លេតែហាជីស្មានសោកខ្លាំងខ្យល់បក់ខ្លាំងមេឃងងឹតដូចរាត្រីគ្មានព្រះច័ន្ទតាហែមឈរនៅមាត់ទន្លេកាន់ដាវអាគមភ្លឺក្រហមចំណែកហាជីស្មានឈរលើផ្ទៃទឹកដោយស្ងប់ស្ងាត់ខណៈរូបខ្មោចស្រីឈាមពេញមុខឈរពីក្រោយគាត់សំឡេងសូត្រមន្តចាមចាប់ផ្ដើមឮឡើងយឺតទឹកក្នុងទន្លេចាប់ផ្ដើមពុះដូចមានអ្វីមួយកំពុងរស់នៅក្រោមនោះតាហែមសូត្រគាថាខ្មែរយកម្សៅអាគមបាច់ជុំវិញខ្លួនភ្លាមភ្លើងទៀនអាគមឆេះឡើងខ្លាំងបង្កើតជារង្វង់ការពារហាជីស្មានសើចតិចឯងគិតថាអាគមបុរាណរបស់ឯងអាចទប់ខ្ញុំបានឬដៃខ្មៅរាប់រយលូកចេញពីទឹកពួកវាឡើងមកលើដីជាសាកសពរលួយពេញដោយសារ៉ាយទឹកអ្នកភូមិដែលលាក់ខ្លួននៅឆ្ងាយភ័យរហូតស្រែករត់តាហែមយកដាវអាគមគោះលើដីនមោពុទ្ធាយៈភ្លើងក្រហមផ្ទុះចេញពីដីបុកសាកសពជាច្រើនដួលឆេះតែហាជីស្មាននៅតែញញឹមភ្លាមនោះគាត់បើកប្រអប់ឈើចាស់ដែលកាន់មកខ្យល់ត្រជាក់បក់ខ្លាំងភ្លាមនៅក្នុងប្រអប់មានក្បាលមនុស្សស្ងួតមួយភ្នែកបើកធំតែហើយមុខប្រៃជាស្លេកអាគមខ្មោចសមុទ្រហាជីស្មានសូត្រមន្តលឿនហើយក្បាលស្ងួតនោះបើកមាត់ស្រែកសំឡេងស្រែកធ្វើឲ្យដើមឈើជុំវិញញ័រភ្លើងទៀនអាគមរបស់តាហែមចាប់ភ្លាមខ្មោចស្រីលោតមកចាប់កតាហែមដៃនាងត្រជាក់ដូចទឹកកកក្រចកវែងចាក់ចូលស្បែកគាត់តាហែមស្រែកហើយយកខ្សែគាថាចាស់ចេញពីកបើត្រូវស្លាប់ខ្ញុំក៏មិនអោយអាគមអាក្រក់ឯងរស់ដែរគាត់បំបែកខ្សែគាថាភ្លាមនោះពន្លឺមាសភ្លឺពេញមាត់ទន្លេសាកសពនឹងដៃខ្មៅចាប់ផ្ដើមឆេះខ្មោចស្រីស្រែកខ្លាំងរហូតឈាមហូរពីភ្នែកតែហាជីស្មាននៅតែឈរមិនរើគាត់ញញឹមយឺតហើយនិយាយថាឯងភ្លេចហើយឬខ្ញុំមិនមែនមកម្នាក់ឯងទេក្រោយគាត់ស្រមោលខ្មៅធំមួយចាប់ផ្ដើមងើបចេញពីទឹកទន្លេភ្នែកវាក្រហមដូចភ្លើងនរក សូមពុកម៉ែបងប្អូនរងចាំភាគបន្ត
កុំភ្លេចជួយចុច Subscribe Channel ខ្ញុំផង